អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីដឹងការប៉ិនជុំវិញករណីផ្ទុះការរិះគន់បាត់ថ្មីតនច័ន្ទសីមាថាចំឡងសាច់ភ្លេងពីធីមពូត្រីសតើបតែចេញមិនបានប៉ុន្មានថ្ងៃផងបាត់ថ្មីរបស់តារាចម្រៀងតនច័ន្ទសីមាមានចំណងជើងថាសាច់ដុំហាក់មានសន្ទុះការគ្រប់គ្រងខ្លាំងគួរឲ្យកត់សម្គាល់ប៉ុន្តែស្របពេលជាមួយគ្នានេះដែរស្រាប់តែមានមតិអ្នកគ្រប់គ្រងមួយចំនួនបានលើកឡើងថាបទថ្មីនេះស្ដាប់ទៅពីរោះហើយតែទោះត្រង់ថាសាច់ភ្លេងដូចគ្នាមតិខ្លះលើកឡើងថាចំឡងសាច់ភ្លេងជាមួយនឹងបទវាលខ្នងរបស់លោកធីមពូត្រីសដែលធ្លាប់បានបញ្ចេញនាពេលកន្លងមកជុំវិញរឿងនេះដែរលោកយឹមតាស្រង់នាយកគ្រប់គ្រងទូទៅរបស់ផលិតកម្មកឡាស៊ីលេងនវត្រាបានឲ្យដឹងថាសាច់ដុំពិតជាមានសាច់ភ្លេងដូចគ្នាទៅនឹងបទវាលខ្នងរបស់ធីមពូពិតមែនលោកលើកឡើងថាមានអីខុសគ្នាអូនតាមធម្មតាបទរបស់ផលិតកម្មមួយកាលណាតែមានបទប្រុសមួយល្បីយើងក៏អាចធ្វើបទនោះទៅជាបទស្រីមួយទៀតបានតើលោកបានបន្ថែមថាការពិតទៅពេលនេះលោកធីមពូបានក្លាយទៅជាតារាចម្រៀងនៅក្នុងផលិតកម្មកឡាស៊ីនវត្រារួចទៅហើយគ្រាន់តែមហាជនមួយចំនួនពុំទាន់បានដឹងប៉ុណ្ណោះម្យ៉ាងទៀតក៏ឃើញថាក្រោយពីចូលផលិតកម្មថ្មីនេះភ្លាមធីមពូនៅតែមិនទាន់បានបញ្ចេញបទចម្រៀងផ្ទាល់ខ្លួនឲ្យបានផុសផុលនៅឡើយដូច្នេះហើយទើបជាហេតុធ្វើឲ្យបងប្អូនខ្លះពុំទាន់បានដឹងរហូតបានលើកឡើងពីករណីសាច់ភ្លេងដូចគ្នានៃបទទាំងពីរថាចម្លងតាមគ្នាតែទោះជាយ៉ាងណាពេលនេះលោកធីមពូបានចូលរួមការងារយ៉ាងពេញដៃពេញជើងជាមួយកឡាស៊ីនវត្រាហើយជាក់ស្ដែងដូចជាបទសាច់ដុំនេះអញ្ចឹងដែរគឺជាស្នាដៃនិពន្ធបទភ្លេងដោយធីមពូផ្ទាល់តែម្ដងហើយថ្មីថ្មីនេះលោកក៏ទៅតែបានចេញបទនារីបឹងទំពុននៅក្នុងផលិតកម្មកឡាស៊ីលេងនវត្រាផងដែរគេសង្ឃឹមថានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះលោកធីមពូនឹងបញ្ចេញបទថ្មីជាច្រើនទៀតនៅក្នុងផលិតកម្មកឡាស៊ីលេងនវត្រាជូនដល់អ្នកគាំទ្របានស្ដាប់កំសាន្តនិងដើម្បីស្រាយចម្ងល់ឲ្យកាន់តែច្បាស់កុំឲ្យមានការសង្ស័យទៀតចាបន្ទាប់ពីមានការរិះគន់ខ្លាំងតាកតងជាមួយនឹងបទមានចំណងជើងថាសាច់ដុំរបស់តនច័ន្ទសីមាដែលទើបតែចេញកាលពីពេលថ្មីថ្មីនេះថាសាច់ភ្លេងដូចទៅនឹងបទវាលខ្នងរបស់លោកធីមពូពេលនេះត្រូវបានស្រាយចម្ងល់ហើយតាមពិតទៅសាច់ភ្លេងនៅក្នុងបទចម្រៀងសាច់ដុំនេះគឺជាការនិពន្ធក៏ដូចជាធ្វើឡើងរបស់លោកធីមពូផ្ទាល់ពីព្រោះថាលោកធីមពូពេលនេះគឺបានក្លាយទៅជាសមាជិកម្នាក់នៅក្នុងផលិតកម្ម Galaxy លេងនវត្រាហើយចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា